ខ្ញុំចង់មកបោះតង់ក្នុងព្រៃយូរហើយទម្រាំតែបានមកឥឡូវនេះបានមកហើយប្រកាសជាសប្បាយយីត្រីនេះមិនកុំស៊ីចឹងវិញ អូអយគល់ឈើនេះធ្ងន់ដល់ហើយវិញឯងថាលើកយកទៅធ្វើអស់ដុតហ្នឹងហ៎ ដាំបាយឆ្អិនហើយពួកនោះនឹងរំហូបបានអត់ទេនេះ មិនក៏គ្មានត្រីស៊ីមួយអញ្ចឹងអូដូចជាស៊ីហើយត្រីស៊ីនុយត្រីស៊ីនុយហើយតានេះទីខ្លាញ់យ៉ាងនេះហ៎ប្រកាសជាត្រីធំអីមើលទៅពីណាទេមកអញ្ចេះមើលអូអាទាវតាវាទេមកទៅអីហ្នឹងអាឡូអាឡូអាទាវទេមកមានកាអីមែនទេហ្នឹងអាឡូខ្មាច់ម៉ាមីឯងនៅណាហ្នឹងអូខ្ញុំគឺមកបោះតង់នៅក្នុងព្រៃហ្នឹងណាមកដើរលេងសាក់ថ្មជីវិតហ្នឹងណាទៅបោះតង់មែនទេ យីតបោះតង់អត់មានហៅគ្នាទៅផងសោះហ្មងอะអូគ្នាមកបោះតង់ជាមួយនឹងគ្រួសារហ្នឹងណាបានហើយបានហើយណាត្រីស៊ីស៊ីសទួចហើយស៊ីហើយអូប្រហែលជាត្រីធំហើយមើលទៅប្រកាសត្រីធំខានទេទាញខ្លាំងមែនទែនឆាប់មកអូយស្អីហ្នឹងអើអើយអើអើយតុងឆងអើយសុំស្លាប់សិនហើយបង បងក្បាច់ម៉ាមីគាត់យ៉ាងម៉េចហើយហ្នឹងមិនគាត់ស្លាប់អញ្ចឹង គេគឺត្រូវអន្តងឆក់ហើយអន្តងនេះគឺមានអគ្គិសនីខ្លាំងណាស់ អូអន្ទង់ឆក់មែនទេតើយើងគួរជួយគេយ៉ាងម៉េចទៅនឹងមើលសាប៉ាមើលអូយយអូឆក់ហ៎វាមានភ្លើងឆក់ខ្លាំងណាស់ណា អើយគួរឲ្យខ្លាចណាស់បានអញ្ចឹងធ្វើម៉េចទេអើយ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 